បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាជិតទីមេត្រីឆ្លងចរានពេជ្រទីបញ្ខិតសម្ដេចបញ្ជាឲ្យបាត់ហាង karaoke នៅរោងភាពយន្តទាំងអស់នៅទូទាំងស្រុកខ្មែរយោងទៅតាមសេចក្តីប្រកាសរបស់ក្រសួងបានប្រកាសថាសម្ដេចតេជោបញ្ជាឲ្យបាត់ហាង karaoke នៅរោងភាពយន្តទាំងអស់នៅទូទាំងប្រទេសដោយអនុវត្តចាប់ពីថ្ងៃទី17នេះតទៅរហូតដល់មានរោគ covid 19មានការធូរស្រាលឡើងវិញសូមបញ្ជាក់ថាបុគ្គទាំងកម្រ ករណីថ្មី12នេះផងអ្នកកាត់ជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាកើនឡើងដល់24អ្នកអ្នកទាំង24អ្នកនោះរួមមានទី1បរិសុទ្ធជនជាតិចិនមកពីទីក្រុងវូហានជាសះស្បើយទី2បរិសុទ្ធជនជាតិខ្មែរវ័យ38ឆ្នាំនៅខេត្តសៀមរាបទី3ស្ត្រីជនជាតិអង់គ្លេសវ័យ65ឆ្នាំអ្នកដំណើរលឺនីវៀននៅខេត្តកំពង់ចាមទី4 បរុសជនជាតិអង់គ្លេសវ័យ73ឆ្នាំអ្នកដំណើរនៅលើនាវាខាត់កំពង់ចាមទី5ស្ត្រីជនជាតិអង់គ្លេសវ័យ69ឆ្នាំអ្នកដំណើរនៅលើនាវានៅខាត់កំពង់ចាមទី6បរុសជនជាតិកាណាដាអាយុ49ឆ្នាំនៅរាជធានីភ្នំពេញទី7បរុសជនជាតិប៊ែលស៊ិកអាយុ33ឆ្នាំនៅរាជធានីភ្នំពេញទី8បរុសជនជាតិបារាំងអាយុ35ឆ្នាំនៅរាជធានីភ្នំពេញទី9 ទី10ជនជាតិបារាំងអាយុ4ខែនៅរាជធានីភ្នំពេញទី10បរទេសជនជាតិខ្មែរនៅរាជធានីភ្នំពេញទី11បរទេសជនជាតិអ៊ីស្លាមនៅខេត្តព្រះវិហារអាយុ35ឆ្នាំនៅខេត្តព្រះវិហារទី12បរទេសជនជាតិអ៊ីស្លាមអាយុ39ឆ្នាំនៅខេត្តព្រះវិហារទី13បរទេសជនជាតិខ្មែរអ៊ីស្លាមនៅក្រុងសរៃសុផាន់ខេត្តបន្ទាយមានជ័យទី14បរទេសជនជាតិខ្មែរមកពីប្រទេសថៃនៅភូមិព្រៃឫស្សីក្រុងសរៃសុផាន់ខេត្តបន្ទាយមានជ័យ ទ <tí> ី15និងទី16បរោះជនជាតិអ៊ីស្លាមពីរនាក់អាយុ63ឆ្នាំនិង64ឆ្នាំនៅប្រែកប្រាទី17 18 19ទី20បរោះខ្មែរអ៊ីស្លាមអាយុចន្លោះពី38ឆ្នាំដល់45ឆ្នាំនៅក្នុងខេត្តបាត់ដំបងទី21បរោះជនជាតិអ៊ីស្លាមអាយុ30ឆ្នាំនៅក្នុងខេត្តកម្ពុជា បច្ចុប្បន្នដាក់ឲ្យព្យាបាលនៅមន្ទីរពេទ្យខាត់កែបទី22បរោះជនជាតិអ៊ីស្លាមអាយុ61ឆ្នាំនៅខេត្តត្បូងឃ្មុំបច្ចុប្បន្នដាក់នៅក្នុងមន្ទីរពេទ្យខាត់បាត់ពញាក្រែកទី23និងទី24បរោះជនជាតិខ្មែរអ៊ីស្លាមអាយុ75ឆ្នាំនិង28ឆ្នាំនៅខេត្តកំពង់ឆ្នាំងត្រូវបានឲ្យដាក់ព្យាបាលនៅមន្ទីរពេទ្យខាត់កំពង់ឆ្នាំងបញ្ចឹងសម្រាប់ អតតពតព័មានខ្លៃបាទតេតិនតេនបាទរឿងរ៉ាវនេះខ្ញុំបាទក៏សូមចាប់ត្រឹមតែប៉ុនេះសូមអរគុណផងដែររកការតាមដានទស្សនាបាទរបស់ពេលនេះពួកម៉ែបងប្អូនអរគុណតាមដានរហូតដល់ចប់បាទយើងនៅវិលមកជួបគ្នាសារជីវិតថ្មីម្ដងទៀតជាមួយនឹងពព័មានអាប់ដេតថ្មីៗជាបន្តទៀតបាទសម្រាប់ពេលនេះសូមអរគុណសូមគោរពលា